តោះបងប្អូនយើងមើលពីវិធីសម្អាតទៀតតិចណាទីមួយគឺយើងចំបាច់ឈាមឲ្យអស់ពីក្បាលពីច្រមុះពីកំពង់កឲ្យវាស្អាតដែរព្រោះឲ្យឈាមនឹងធ្វើឲ្យជាយើងមានក្លិនស្អាតក្លិនឆ្អេះហ្នឹងណាអញ្ចឹងយើងសម្អាតឲ្យស្អាតទាំងចំណុចកដល់ដណ្ដាតអីហ្នឹងយើងខ្វេះស្អាតហើយបន្តមកទៀតយើងខ្វេះកលៀនវាខ្វេះអីវាឲ្យស្អាតនេះអស់ហ្នឹងគឺជាធ្វើឲ្យជាយើងឆ្អេះអញ្ចឹងយើងខ្វេះកលៀនឲ្យស្អាតដូចតែយើងបានឃើញអញ្ចឹងគឺយើងកំពុងខ្វេះកលៀនវាឲ្យអស់ស្អាតតែម្ដងហើយបន្តមកទៀតយើងរូបទៅខាងក្នុងគឺយើងខ្វេះយើងសម្អាតទៅលើផ្នែកសួតរបស់ទ្វាបាទតែយើងសម្អាតបានស្អាតធ្វើឲ្យទ្វាយើងខ្វៃទៅឆ្អិនល្អហើយមានឈាមនៅជាប់ឆ្អឹងតែម្ដងបាទអញ្ចឹងយើងជាអ្នកធ្វើទ្វាយើងមុននឹងខ្វៃវាយើងត្រូវសម្អាតឲ្យស្អាតបាទហើយយើងបាញ់ទឹកលាងឲ្យវាអស់ជាតិអស់ដិចទីខាងក្នុងហើយយើងត្រូវលាងសម្អាតទឹកពីឲ្យស្អាតតែម្ដងហើយចាំយើងព្យួរវាបាទអញ្ចឹងនេះគឺរបៀបយើងសម្អាតទីឲ្យស្អាតបាទហើយយើងលាងវាឲ្យស្អាតទៅកុំឲ្យវានៅសល់កតិកទីអីទាំងអស់បាទឲ្យស្អាតបែបនេះយើងអាចដាក់គ្រឿងដាក់អីយើងខ្វៃបានហើយនេះគឺ3ជាន់បាទមុនយើងនេះយើងសម្អាតស្បែកវាឲ្យស្អាតយើងកោសវាឲ្យអស់ក្អែលដែលនៅជាប់ស្បែកអញ្ចឹងណាព្រោះអីសាច់ជិតវាយើងតែមកពីផ្សារធម្មតាស្បែកវាអត់សូវស្អាតទេអត់សូវល្អទេគឺវាមានជាប់ក្អែលអីជាច្រើនអញ្ចឹងយើងយកកបាច់កោសក្អែលឲ្យអស់ដូចដែលយើងកំពុងតែបង្ហាញអញ្ចឹងណាបាទព្រោះអី3ជាន់នេះយើងឆ្ងាញ់ទៅលើស្បែកជ្រូកបាទស្បែកស្រួយហើយឆ្ងាញ់កាលណាយើងសម្អាតដល់ស្អាតក៏ខ្វាយទៅមិនឆ្ងាញ់ដែរមិនល្អដែរបាទអញ្ចឹងយើងសម្អាតក្អែលឲ្យអស់បន្ទាប់មកទៀតយើងនឹងធ្វើការសម្អាតរោមដែលនៅជាប់នឹងស្បែករបស់វាបាទអញ្ចឹងយើងសម្អាតចឹងមកយើងសម្អាតក្អែលដែលនៅជាប់ស្បែកឲ្យស្អាតឲ្យវាសស្អាតចឹងមកណាអូខេអញ្ចឹងនេះយើងចាប់ដើមកោសរោមដែលនៅសល់តែម្ដងណាយើងកោសឲ្យស្អាតរោមយើងកោសឲ្យវាអស់ឲ្យដល់គល់តែម្ដងបាទយើងកោសបែបហ្នឹងមកយើងយកឡាមតែមុតមកណាយើងកោសមកបាទយើងក៏សម្អាតឲ្យស្អាតកុំឲ្យមានសល់រោមអីឲ្យសោះព្រោះអីរោមនេះគឺទោះជាយើងខ្វាយយ៉ាងម៉េចក៏ដោយគឺវានៅតែរោមដដែលទេបើយើងអត់ចេះកោសសម្អាតឲ្យស្អាតគឺនៅឃើញរោមទាំងអស់បាទនេះហើយនេះយើងសម្អាតបែបហ្នឹងបាទអញ្ចឹងសាច់ជ្រូកយើងទិញមកពីផ្សារកុំភ្លេចមុននឹងយើងរៀបចំខ្វៃចំអិនអីយើងត្រូវសម្អាតទីតាំងស្បែកវាឲ្យស្អាតឲ្យអស់ក្អែលបាទឲ្យអស់រោមទើបសាច់ជ្រូករបស់យើងមានរសជាតិឆ្ងាញ់ហើយអនាម័យល្អបាទអញ្ចឹងបងប្អូនយើងធ្វើបែបហ្នឹងមកណាយើងធ្វើបែបហ្នឹងមកនៅពេលដែលយើងសម្អាត3ជាន់យើងធ្វើបែបហ្នឹងបាទហើយយើងយកទៅលាងទឹកឲ្យស្អាតបាទយើងបាញ់វាអស់កុំឲ្យនៅជាប់ជាមួយសាច់មួយស្អីណាក្អែលវាហ្នឹងហើយយើងលាងទឹកសម្អាតបន្តិចទៀតចាស់ណាបាទអរគុណ